អគ្គនាយកនៃជាតិមេត្រីរដ្ឋមន្ត្រីការបរទេសអាមេរិកលោកលួយអូស្ទីនបានចេញមុខទទួលស្គាល់ថាកូរ៉េខាងត្បូងពិតជាបានបិទជួនតបតែរុស្ស៊ីដើម្បីត្រៀមដាក់ពង្រាយទៅជួយកងទ័ពតបរុស្ស៊ីនៅក្នុងការប្រយុទ្ធនៅអ៊ុយក្រែនពិតមែននៅពេលនេះយើងនិយាយមកចាប់អារម្មណ៍អំពីចិត្តវិញម្ដងថាតើចិត្តសบายចិត្តឬទេប្រសិនបើកូរ៉េខាងត្បូងពិតជាបញ្ជូនតបទៅអ៊ុយក្រែនមែននោះ នៅក្នុងខែតុលានេះចិននិងកូរ៉េខាងជើងបានផ្សះផ្សាអបអរសាទរគ្នាទៅវិញទៅមកនេះឱកាសនៃការប្រមូលខួបដំណាក់កាលទួតលើទី75ជាមួយនឹងការកក់បញ្ជាលាំងវិញពីដំណាក់ដំណងស្ឥតលមួតព្រៀបដោយជាបបុំត់នឹងថ្មី ប៉ុន្តែការសម្េចរបស់កូរ៉េខាងជើងនៅក្នុងការបញ្ជូនកងទ័ពទៅរុស្ស៊ីដើម្បីត្រៀមដាក់ពង្រាយទៅជួយកងទ័ពរុស្ស៊ីប្រយុទ្ធនៅអ៊ុយក្រែនដែលត្រូវបានទទួលស្គាល់ជាផ្លូវការថាជាការបិទដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin កាលពីថ្ងៃពុធទី23ខែតុលានឹងក្លាយទៅជាការធ្វើតេស្តមួយទៅលើទំនាក់ទំនងរវាងកូរ៉េខាងជើងនិងចិន។ តាមបតីចិនធ្លាប់ត្រូវបានគេមកឃើញថាបានខកចិត្តជារឿយរឿយចំពោះទង្វើរបស់កូរ៉េខាងជើងនៅក្នុងតំបន់ឧបាធិវ័តកូរ៉េតាមរយៈការអភិវឌ្ឍនៃកម្មវិធីអាវុធនុយក្លេអ៊ែរព្រមទាំងការគំរាមកំទេចកូរ៉េខាងត្បូង បច្ចុប្បន្នកូរ៉េខាងជើងបានរងនឹងការចាប់ប្រកាន់មួយករណីទៀតនោះគឺដុតបាញ់ឆេះចំនួននៅអរ៉ុបដែលក្រុមអ្នកវិភាគលោកខាងលិចនិយាយថានឹងធ្វើឲ្យមានការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងរវាងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកប្រឆាំងទៅនឹងបកសម្ព័ន្ធប្រឆាំងលោកខាងលិចដែលដឹកនាំដោយចិននិងរុស្ស៊ីចិនក៏ឡងមកបានប្រឹងប្រែងបង្ខំឲ្យពិភពលោកមកឃើញថាខ្លួនឯងគឺជាប្រទេសដែលស្រឡាញ់សន្តិភាពផ្ទុយពីសហរដ្ឋអាមេរិកដែលបង្កចោទថាកំពុងព្យាយាមអង្កត់សង្គ្រាមត្រចះថ្មីមួយម្លោះឲ្យការ កងតោបកូរ៉េខាងជើងទៅប្រយុទ្ធនៅអ៊ុយក្រែនចាំងឬមិនចាំងនឹងຕົកឲ្យចិនត្រូវប្រឈមមុខនឹងសម្ពាធពីលោកខាងលិចជាពិសេសគឺខាងការទូតហើយមិនត្រឹមតែប៉ុណ្ណោះវត្តមានរបស់កងតោបកូរ៉េខាងជើងដែលជាសម្ព័ន្ធមិត្តមានសន្ធិសញ្ញាយោធាតែមួយគត់របស់ទីក្រុងប៉េកាំងទីសោតក៏អាចនឹងបង្ផ្លាញការស្បព្រោះនៅគោគំនិតរបស់ចិនដែលជាប្រទេសស្រឡាញ់សន្តិភាពផងដែរប្រសិនបើយិនចិននឹងស្ងៀមមិនធ្វើអ្វីសោះ លើពីនេះទៅទៀតបើតាមក្រុមអ្នកវិភាគការប្រយុទ្ធបារំរំដ៏ធំរបស់ថ្នាក់ដឹកនាំចិននោះគឺការផ្ទេប៉េសាយវិជាយុទ្ធីយោធាពីរុស្ស៊ីទៅកាន់កូរ៉េខាងជើងជាថ្ណោទៅនឹងការបិញ្ជូនតបទៅអ៊ុយក្រែននៅក្នុងត្រង់ចំណុចនេះកូរ៉េខាងជើងអាចនឹងកាន់តែពិបាកចាត់នៅក្នុងការធ្វើសកម្មភាពបងករឿងជាមួយនឹងកូរ៉េខាងត្បូងឬក៏ជប៉ុនហើយនៅក្នុងពេលដំណាក់គ្នានេះវានឹងកាន់បន្តុយនៅក្នុងសម្បត្តិភាពរបស់ចិននៅក្នុងការអនុវត្តឥទ្ធិពលទៅលើកូរ៉េខាងជើងដែលពឹងផ្អែកទៅលើចិនផ្នែកពាណិជ្ជកម្មនិងជំនួយ ស <Sess> ្ថានភាពរបស់កូរ៉េខាងជើងក៏បានរួមចំណែករុញទៅហើយដែរជាកត្តាមួយជំរុញឱ្យសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងកាន់តែខិតជិតគ្នាជាមួយនឹងការបង្កើតនូវសម្ព័ន្ធភាពត្រីភាគីដែលត្រូវបានចុះហត្ថលេខានៅឯជំរុំខាំដាវីតនៅឆ្នាំ2023សន្ធិសញ្ញាត្រីភាគីនេះឯងត្រូវបានចិនຈັດຕົកថា NATO អាស៊ី ធ្វើឲ្យប៉េកាំងកាន់តែយកចិត្តចំពោះថាខ្លួនទៅបានហុំពាត់ដោយสหរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកលោក পিটার ឆាតដែលជាសាត្រាចារ្យតំណែងអន្តរជាតិបាននិយាយថាចិនចាប់តាំងពីហាក់កំពុងគៀបនៅក្នុងចំណទឹកកណ្ដាលខណៈដែលលោកខាងលិចកំពុងតែព្យាយាមធ្វើឲ្យរុស្ស៊ីឯកោចិនបានពង្រឹងទំនាក់ទំនងពាណិជ្ជកម្មនិងការទូតកានតែស៊ីចម្រើជាមួយរុស្ស៊ីចាប់តាំងពីរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែននៅក្នុងឆ្នាំ2022មក លោកបានបញ្ថែមថាទីក្រុងប៉េកាំងក៏ប្រហែលជាមិនដឹងត្រូវធ្វើយ៉ាងម៉េចនោះដែរនៅក្នុងការគ្រប់គ្រងនៃកិច្ចប្រឹងប្រែងរបស់កូរ៉េខាងជើងដើម្បីជួយរុស្ស៊ីបើតាមអ្នកជំនាញរូបនេះទៅដែរចិនហាក់កំពុងស្ថិតនៅក្នុងចំណឡរវាងចំណុច꺥ឬខ្លួនមិនរួចនិងមិនអាចធ្វើអ្វីបានហើយស្របពេលដែលចិនកំពុងគ្រប់គ្រងនៃកិច្ចប្រឹងប្រែងរបស់រុស្ស៊ីក្នុងសង្គ្រាមអ៊ុយក្រែនដោយប្រយោលចិនក៏មានសម្បជាដូច្នោះដែរចំពោះការ lookup ដាច់ចោលរបស់កូរ៉េខាងជើង ពីប្រធាននៅក្នុងបរិបត្តិបែបនេះវាគ្មានរឿងល្អណាមួយសម្រាប់ជិននោះទេទាំងនៅក្នុងរយៈពេលខ្លីឬក៏រយៈពេលវែងម្យ៉ាងវាកាន់តែធ្វើឲ្យគេរត់តែសង្ស័យថាតើជិនដឹងឬក៏មិនដឹងជាមួយមុនពីផែនការរបស់កូរ៉េខាងជើងដូចគ្នាទៅនឹងការសង្ស័យថាជិនដឹងឬក៏មិនដឹងជាមួយមុនថារុស្ស៊ីមានផែនការឈ្លានពានអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022តែប៉ុន្មានថ្ងៃបន្ទោសក្រោយពេលដែលលោកពូទីនបានជួបជាមួយលោកស៊ីជីនពីងនៅទីក្រុងបេកាំងក៏បានចាក់ផងដែរថាជិន បានធ្វើអត្ថាធិប្បាយនោះទេពីសិករាជការអំពីវត្តមានរបស់กองតពររៃខាងជើងនៅរុស្ស៊ីតែក្រាន់តែនយោបាយថាខ្លួនសង្ឃឹមថាគ្រប់ភាគីទាំងអស់នៅក្នុងចំនួននិងបញ្ធុបញ្ថយនឹងធ្វើការរួមគ្នាចំពោះតរកដំណោះស្រាយនយោបាយមួយសហរដ្ឋអាមេរិកបាននិយាយថាចិនមានសមត្ថភាពឲ្យជួយបញ្ចប់នូវសង្គ្រាមដោយបញ្ឈប់ក្នុងការគ្រប់គ្រងរុស្ស៊ីក្នុងនោះរួមមានទាំងការបញ្ឈប់ក្នុងការគ្រប់គ្រងបច្ចេកវិទ្យាប្រប្រាស់បានទាំងស៊ីវិលនិងយោធារួមទាំងបញ្ឈប់ក្នុងការតែងតាំងក្នុងប្រមាណច្រើនពីរុស្ស៊ីប៉ុន្តែតែ រុស្ស៊ីនិងកូរ៉េខាងជើងបានបដិសេធចោលសិកដីរិកាពីការបញ្ជូនកងទ័ពកូរ៉េខាងជើងទៅរុស្ស៊ីត្រៀមសម្រាប់ការដាក់ពង្រាយទៅប្រយុទ្ធនៅអ៊ុយក្រែន។កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា។